ស្រុកប្រុងប្រយ័ត្នព្យុះចំនួន2ជះឥទ្ធិពលលើកម្ពុជានាំឲ្យមានភ្លៀងធ្លាក់ខ្យល់កន្ត្រាក់ទូទាំងប្រទេសតាមការព្យាករណ៍របស់ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2021បានអ្នកដឹងថាកម្ពុជានឹងមានបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលអាចបន្តកើតមានជាពិសេសនៅតំបន់វាលទំនាបកណ្ដាល បាតុភូតនេះបណ្ដាលមកពីឥទ្ធិពលចរឡងសម្ពាធទាបរួមជាមួយនឹងខ្យល់មូសុងនិរដីខ្សោយព្យុះចំនួន2បាននៅកំពុងកើតមានក្នុងនោះព្យុះទី5ឈ្មោះយ៉ាងនេះបច្ចុប្បន្នស្ថិតនៅក្បែរអូស្ទ្រីកូរ៉េនិងបន្តដំណើរទៅភាគខាងជើងឯក្នុងសមុទ្រចិនខាងត្បូងទន្ទឹមនឹងកោះតៃវ៉ាន់ព្យុះទី6ឈ្មោះមេខាឡាបាននៅកំពុង សីតុណ្ហភាពបតិបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពបតិបរមាមានពី23ដល់35អង្សាសេនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពី 0 ទៅច្រើន3បណ្ដាខេត្តនៅតំបន់មាត់សមុទ្រសីតុណ្ហភាពបតិបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពបតិបរមាមានពី23ដល់30អង្សាសេនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពី 0 ទៅច្រើន4បណ្ដាខេត្តនៅតំបន់មាត់សមុទ្រសីតុណ្ហភាពបតិបរមាមានពី23ដល់25អង្សាសេសីតុណ្ហភាពបតិបរមាមានពី